អ្នកកូនមើល ជំរាបសួរពុកម៉ែបងប្អូនមើលបើកក្បាលវីដេអូមកបងប្អូនពីរអ្នកម៉ាក់កូនគេនេះបានម្ចាស់ផ្ទះបេះផ្លែឈើឲ្យសប្បាយចិត្តណាពីរអ្នកម៉ាក់កូននេះបងប្អូនថ្ងៃនេះដែរយើងទៅដើរលេងនៅច័ន្ទបងប្អូននៅជាប់ព្រំដែនកោះកុងបងប្អូនយើងជិះ2ម៉ោងទៅប្រហែលជា2ម៉ោងដល់ហើយបងប្អូនអញ្ចឹងយើងទៅគេងនៅហ្នឹងនេះបន្ទប់គេងគេរៀបចំអានេះគេហៅ home stay ខាងខាងនៅខាងថៃគេធ្វើនៅតាម ផ្ទះចកាគេបងប្អូនមានតរ៉េនមានអីពេញហ្នឹងអញ្ចឹងណាហើយ home stay គេនេះទូចទូចគេរៀបចំដូចកញ្ចុះអញ្ចឹងប៉ុន្តែមានកន្លែងគេងសិនជាមានទប់ទឹកអញ្ចឹងណាហើយកន្លែងគេសមរម្យបងប្អូនតម្លៃធូរថ្លៃដែរខ្ទង់50000យើងណាស្អាតនេះទប់ទឹកគេមានទឹកជាក់ទឹកក្តៅបងប្អូនមួយយប់400បាតទូយកបានប៉ុណ្ណឹងប៉ុណ្ណឹងទូយកបាន នេះគឺទស្សនភាពនៅជុំវិញកន្លែងចការគាត់ណាបងប្អូនមានដើមឈើច្រើនមែនទែនមានសម្មាមានមគុតមានតរ៉េនប៉ុន្តែនៅក្រោយខ្ញុំអត់ថតដល់ទេមានមកចិត្តចិត្តណាមានស្វាយមានមកកាក់មានសម្មាអញ្ចឹងណាហើយមានសត្វគាត់ចូលចិត្តចិញ្ចឹមសត្វណាបងប្អូនមានសេកមានអាលោកមានអីចឹងណាហើយនេះម៉ាក់ម៉ាក់ហើយនឹងកូននេះអូថតសប្បាយថតដែររឿងផ្លែឈើទៅអត់ចំខែផ្លែឈើបងប្អូនខែ6 ម្ចាស់ផ្ទះគាត់ប្រាប់ថាខែ6អីមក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 លេងមកនេះសមាកអីទុំឥឡូវចាប់ផ្ដើមក្តាប់ផ្កាបងប្អូននៅលើក្បាលហ្នឹងសមាកហើយអង្គុយស្វាយស្វាយច្រើនណាដូចម្ចាស់ទៀតអត់មានបេះហូបអីសោះ ចង់និយាយថា នេះយើងដើរមើលមកជុំលេងមកហើយយប់មិញមានមនុស្សច្រើនបងប្អូនគាត់ចេញទៅអត់ទាន់មកវិញព្រោះគេទៅដើរលេងចិត្តហ្នឹងបងប្អូនហើយយើងក៏អញ្ចឹងដែរយើងស្នាក់នៅតែយប់ទេព្រឹកឡើងយើងចេញទៅដើរលេងដូចគ្នាហើយយើងឥឡូវយើងថតសិនមិនយើងរៀបចេញទៅដើរលេងហើយនេះ home stay គេបងប្អូន cute cute អឺផ្ទះលំហែបើយើងផ្ទះលំហែទូទូជាង ប៉ុណ្ណឹងនៅ home stay គេមានមានសេកទេបងប្អូនហែអូគេដេធំហ្នឹងនេះយប់មិញ សេកសេកម៉ាមីនេះសេកម៉ាមីស្អាតណាស់ណាពីនេះបងប្អូនមានដៃគូវារ៉ូប៊ីរ៉ូប៊ី ไม่มีใครเจ็บนะ អូមានใครเจ็บ ហ៎បិន hello ប៉ាមើល เดือนกว่าๆเนี่ยมันจะมีงอก អូมี มีเงาะ ต้นนี่เนี่ยหนูคิดว่ามีทุกต้นเนี่ยลูกต้น เดี๋ยวจะมี អរគុណគុំទៅចិត្តហ្នឹងកូនបាទមកអូយនេះបានណាមើលពីអ្នកកូនមើលពីអ្នកកូនមិនមានកំណត់ណាតែចិត្តម៉ាក់ចិត្តម៉ាមី ไม่ អូយ ถอดอะป้า ម៉ែប៉ិននេះអត់ខាតទេមកនេះអាចកម្មនោះប៉ិនណា ចាម្នាស់នេះចិត្តបានផលហើយបងប្អូនលេជួយគ្រប់គ្រងផង ណាណាទុំទៅណាទុំអូ ទុំ ទុំ ចិត្តចិត្តបានផលហើយបងប្អូនគ្រប់គ្រង កម្មនោះគេមិនកម្មនោះខ្ញុំទេ